បាទសូមជម្រាបសួរបងប្អូននិងសាធារណជនទាំងអស់ជាទីគោរពនិងជាទីរាប់អានខ្ញុំបាទឈ្មោះកសវណ្ណវឌ្ឍនាបច្ចុប្បន្ននេះជានាយករងផ្នែកការសិក្សានិងនិស្សិតហើយថ្ងៃនេះផងដែរគឺជាថ្ងៃប្រឡងបញ្ចប់នៃសិស្សានុសិស្សទាំងអស់ទូទាំងប្រទេសដែលបានប្រឡងមជ្ឈមណ្ឌលសិក្សាទុតិយភូមិហើយនឹងសូមជូនពរឲ្យបងប្អូនទាំងអស់ទទួលបានជោគជ័យហើយនឹងការប្រឡងបាននិទេសល្អៗគ្រប់គ្រប់គ្នាបាទអរគុណជំរាបសួរនាងខ្ញុំឈ្មោះនាងរកណាជាបុគ្គលិកចុះឈ្មោះសិក្សាថ្ងៃនេះខ្ញុំសូមជូនពរដល់និស្សិតថ្នាក់ទី12ទាំងអស់គ្នាប្រឡងជាប់គ្រប់គ្រប់គ្នានិងជាប់នាទីល្អគ្រប់គ្រប់គ្នាចា៎សូមអរគុណសួស្តីនាងខ្ញុំឈ្មោះវណ្ណីនាងខ្ញុំគឺជាអតីតសិស្សវិទ្យាល័យភូមិសែនកុមារីហើយដល់ពេលនេះនាងខ្ញុំក៏ជាអតីតសិស្សនៅសាកលវិទ្យាល័យវិបរាផងដែរហើយនាងខ្ញុំក៏ជានិស្សិតមួយនៅក្នុងឯកទេសគណនេយ្យហើយក្នុងថ្ងៃនេះបងអើយគឺថ្ងៃបញ្ចប់របស់និស្សិតរបស់សាខាទី12សូមឲ្យគាត់សួស្តីជោគជ័យទាំងអស់គ្នាខំប្រឹងឡើងណាពួកឯងពេញឲ្យអស់ពីសមត្ថភាពអរគុណច្រើនបាយបាយនាងសួនេះជាឈ្មោះបារាំងជាបុគ្គលិកនៃអាកាសិកសាខាងការដំិច្ចហើយថ្ងៃនេះជាថ្ងៃប្រឡងចុងក្រោយរបស់បងប្អូនទី12អញ្ចឹងថ្ងៃនេះមានអ្វីគឺបច្ចេកទេសអស់ពីសមត្ថភាពរបស់បងប្អូនមានហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាបានទេសល្អទាំងអស់គ្នាអរគុណសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំជានិស្សិតស្រួលផ្នែកការលេខសាននិស្សិតនៃសាកលវិទ្យាល័យប្រៃសូមជូនពររបស់បងប្អូនគ្រប់គ្នាដែលបានបបិចប់បាទដល់ថ្ងៃនេះបានជាប់ទាំងអស់គ្នាបាទសូមអរគុណចាជម្រាបសួរនាងខ្ញុំឈ្មោះមេងលីកានាងខ្ញុំគឺជាបុគ្គលិករបស់សាកលវិទ្យាល័យបៀប្រៃជាចុងក្រោយនៃការប្រឡងផងដែរនាងខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាដែលប្រឡងបាក់ដប់ទី12ទាំងអស់សូមទទួលបាននូវលទ្ធផលល្អនិងជោគជ័យគ្រប់ភារកិច្ចហើយនឹងជប់ទាំងអស់គ្នាចាសូមអរគុណសូមជម្រាបសួរនាងខ្ញុំឈ្មោះណានរស្មីគឺជាបុគ្គលិកនៅសាកលវិទ្យាល័យបៀវរាយហើយអតីតនាងខ្ញុំក៏ជានិស្សិតនៅសាកលវិទ្យាល័យបៀវរាយដែរឯកទេសគណនេយ្យនិងសវនកម្មថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃការប្រឡងបណ្ឌិតអញ្ចឹងខ្ញុំសូមជូនពរដល់បងប្អូនទាំងអស់គ្នាទទួលបានជោគជ័យនិងទទួលបានអនាគតល្អទាំងអស់គ្នាជម្រាបសួរនាងខ្ញុំឈ្មោះដានរារ៉ាជាអតីតសិស្សនៅវិទ្យាល័យហ៊ុនសែនអង្គរបរិយដែលបានបញ្ចប់បានប្រឡងបាក់ឌុបបញ្ចប់នៅការពីឆ្នាំមុនសប្តាហ៍នេះខ្ញុំសិក្សានៅសាកលវិទ្យាល័យវាប្រាយសាខាខេមរិនជួនជ័យហើយថ្ងៃនេះផងដែរខ្ញុំនាងខ្ញុំគឺបានចូលរួមសកម្មភាពជាមួយសាលាដើម្បីចែកខិត្តប័ណ្ណដល់បងប្អូនដែលទើបនឹងប្រឡងបាក់ឌុបនៅថ្ងៃនេះដែលត្រូវជាថ្ងៃបញ្ចប់ហើយជាចុងក្រោយគឺនាងខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការប្រឡងហើយជាពិសេសគឺទទួលបាននិទ្ទេសល្អគ្រប់គ្រប់គ្នាបាយបាយជំរាបសួរខ្ញុំបាទឈ្មោះសុនសុខាជាបុគ្គលិកការិយាល័យសិក្សានៃសាកលវិទ្យាល័យបៀប្រៃហើយខ្ញុំបាទក៏ជាអតីតនិស្សិតនៅទីនេះដែរហើយខ្ញុំបាទក៏សូមជូនពរដល់សិស្សដែលប្រឡងថ្ងៃនេះឲ្យជាប់ទាំងអស់គ្នាសូមអរគុណជំរាបសួរខ្ញុំបាទឈ្មោះអ៊ីនជីណូបាទខ្ញុំគឺជាអ្នកសម្របសម្រួលនៃការិយាល័យសុនសុខានៃសាកលវិទ្យាល័យបៀប្រៃសាខាខេត្តទីមានជ័យបាទខ្ញុំក៏ជានិស្សិតអតីតនិស្សិតនៃសាកលវិទ្យាល័យបៀប្រៃដែរតាំងពីឆ្នាំ2007បាទហើយសប្តាហ៍នេះខ្ញុំក៏ជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យបៀប្រៃផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាអញ្ចឹងថ្ងៃនេះដែរគឺជាថ្ងៃចុងក្រោយរបស់បងប្អូននិស្សិតថ្នាក់ទី12សាខាទី12ទាំងអស់ដែលគាត់ប្រឡងអញ្ចឹងតាមនាមខ្ញុំបាទនឹងជំនួសឲ្យបុគ្គលិកនៃសាកលវិទ្យាល័យបៀប្រៃទាំងអស់ទូទាំងប្រទេសសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់នឹងទទួលបានលទ្ធផលល្អដល់ទាំងអស់ទាំងអស់គ្នាសូមអរគុណសុខស្ដីសូមគោរពព្រះនាងខ្ញុំឈ្មោះអ៊ុយបណ្ឌីតាបេតាសូននៅខេត្តហ៊ុនសែនកម្ពុជាហើយបានប្រឡងបាក់ឌុបកាលពីឆ្នាំមុនសូមជូនពរឲ្យបងប្អូនប្រឡងបាក់ឌុបនៅថ្ងៃនេះសូមឲ្យទទួលបានជោគជ័យទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះព្រឹទ្ធសភាមកពីវិទ្យាល័យនេះដងដែលបានបញ្ចប់ការប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំមុនហើយខ្ញុំបាទជាសិស្សនៃសាកលវិទ្យាល័យបៀប្រៃសាខាខេត្តជើងចៃឆ្នាំទី2ជំនាន់ទី1សូមជូនពរឲ្យបងប្អូនប្រឡងទី12ឆ្នាំនេះទាំងអស់ឲ្យបានទទួលទេល្អគ្រប់គ្រប់គ្នា
ចាជម្រាបសួរសួស្តីនេះខ្ញុំឈ្មោះយ៉ាងសំណែមកពីទីសាលាខ្មែរចេះដែរជាអតីតសិស្សប្រឡងពេលកាលពីឆ្នាំមុនរកខែនេះខ្ញុំសិក្សានៅសាលាបៀបឡាយចុះតាមឆ្នាំទី2សូមជូនពរដល់បងប្អូនសិស្សទី12និងអ្នកប្រឡងថ្មីនឹងទាំងអស់ឲ្យទទួលបានជោគជ័យនៅក្នុងការប្រឡងនិងទទួលបានអ្នកទាំងអស់ហើយក៏សូមសំណាងល្អនៅក្នុងការប្រឡងជាប់ទាំងអស់គ្នាផងដែរអរគុណជម្រាបសួរខ្ញុំបាទឈ្មោះសុសិបជាបុគ្គលិកសកលវិទ្យាល័យបៀបរាយហើយក៏ជាអតីតនិស្សិតសកលវិទ្យាល័យបៀបរាយផងដែរហើយថ្ងៃនេះខ្ញុំបាទសូមជូនពរបងប្អូនដែលប្រឡងបញ្ចប់ថ្នាក់ទី12ទទួលបានជោគជ័យទាំងអស់គ្នាសូមអរគុណបានតែល្អល្អណាស់អូខេអរគុណអូខេ